ដបទឹកដោះគោថ្មីថ្មីដែលយើងទៅទិញណាមុននឹងឲ្យកូនប្រើម៉ែម៉ែឪក៏ត្រូវតែលាងទុកដែរណាសម្រាប់ម៉ែម៉ែឪត្រៀមសម្រាប់ពេលទៅដល់ពេទ្យភ្លាមបើអាចលាងសម្អាតភ្លាមភ្លាមដាក់ចំហុយសម្ងួតសម្រាប់មេរោគភ្លាមភ្លាមនៅពេទ្យហ្មងក៏ល្អដែរហើយឯងគេលោថាលាងទុកយូរពេកទៅមានបញ្ហាចូលដីចូលអីវិញអញ្ចឹងណាអញ្ចឹងទៅលាងនៅពេទ្យតែមកហើយជាមួយនឹងម៉ាស៊ីនចំហុយសម្ងួតប៊ូប៊ូលាងសម្អាតស្អាតហើយចាក់ទឹកចំហុយហើយយើងសម្ងួតវាឲ្យស្ងួតតាប្រើតែមួយបតុងឯងត្រឹមតែសម្ងួតស្ងួតទេសម្ងួតស្ងួតស្អាតហើយគឺយើងអាចរក្សាទុកដបហ្នឹងបានរហូតដល់ទៅ24ម៉ោងនៅខាងក្នុងម៉ាស៊ីនហ្នឹងទៀតរៀងរាល់20នាទីម្ដងនោះគឺគេមានបាញ់ខ្យល់ក្តៅដើម្បីកុំឲ្យមានឡើងមេរោគអញ្ចឹងបើសិនជាម៉ែម៉ែឪត្រៀមសម្ភារៈត្រៀមសម្រាលកូនកុំភ្លេចអារឿងលាងដបទៅដោះគោកូនហ្នឹងទុកឲ្យហើយត្រៀមចាំទទួលកូននៅពេលដែលគេចេញមកភ្លុចបើគេព្រមបំផ្ទាល់មិនអីទេបើសិនជាគេមិនព្រមបំផ្ទាល់គឺយើងមានដបទៅដោះគោដាក់រួចជាស្រេចរងចាំគេតែម្ដងពេលដែលសម្ងួតស្ងួតគឺស្ងួតរឿងបែបនេះណាម៉ែម៉ែស្ងួតល្អតែម្ដងថាក្បាលមើមឬមួយក៏ដបទៅដោះគោឯងដូចខ្ញុំនិយាយអញ្ចឹងគឺប្រើតែមួយបេតុងចំហុយសម្រាប់មេរោគដែលប្រើចំហាយទឹកហើយសម្ងួតដបឲ្យស្ងួតបូករួមជាមួយនឹងការរក្សាទុកដបបានរហូតដល់ទៅ24ម៉ោងហើយម៉ាស៊ីនចំហុយសម្ងួត Lush Boo Boo នេះតម្លៃតែ45ដុល្លារចំហុយម្ដងបាន6ទៅ8ដបដែលយើងអាចរៀបដាក់ចូលទៅក្នុងនឹងបានណាម៉ែម៉ែឪបើសិនជាប្រើដបតូចតូចដាក់បានកាន់តែច្រើនដបរៀងធំទៅបាន6ទៅ8ដបនឹងឯង។